ជាមោទកភាពថ្មីមួយបន្ថែមទៀតសម្រាប់ក្រុមហ៊ុន Mainly Jaikuj Education ដោយមជ្ឈមណ្ឌលភាសា Aii បានបន្តអភិវឌ្ឍព្រមទាំងពង្រីកវិសាលភាពអប់រំផ្នែកភាសារបស់ខ្លួនទៅដល់ខណ្ឌច្បារអំពៅជាតំបន់ដែលមានការវិវត្តយ៉ាងឆាប់រហ័សដោយគិតត្រឹមឆ្នាំ2023នេះច្បារអំពៅគឺយុទ្ធសាស្ត្រទីតាំងល្អជាងគេលេខ1ក្នុងឆ្នាំនេះអញ្ចឹងខ្ញុំគិតថាការចុះឈ្មោះចូលរៀនតម្រូវការនៃមហាជនហើយការគ្រប់គ្រងពីប្រជាពលរដ្ឋនិងឪពុកម្ដាយនិងក្មួយៗទាំងអស់មិនចាញ់សែនសុខទេបាទហើយយើងមានសាខា2ធំនៅហ្នឹងដែលយើងត្រៀមឥឡូវលើយើងសង់ទៅលើដីមួយសិនបាទយើងដាក់ AIAS ចូលគ្នារាប់ទុកជា2សាខាប៉ុន្តែជាទូទៅក្នុងមួយឆ្នាំ2គឺសាខាដែលយើងចូលគ្នានឹងតែងតែពេញអញ្ចឹងក្នុងឆ្នាំ2023នេះពាក់កណ្ដាលខែ10នេះក៏យើងចាប់ផ្ដើមចូលរៀនស្មើគ្នាដែរសម្រាប់ច្បារអំពៅហើយដូចខ្ញុំថាអញ្ចឹងច្បារអំពៅគឺជាទីតាំងយុទ្ធសាស្ត្រទី1នៅក្នុងភ្នំពេញដែលយើងពិបាករកតែយើងរកបានហើយអញ្ចឹងខ្ញុំគិតថាប្រជាពលរដ្ឋនឹងនាំកូនដាក់នៅកន្លែងនឹងច្រើនអញ្ចឹងសូមឲ្យលោកឪពុកអ្នកម្ដាយមិនថាសាលាខ្ញុំសាលាអ្នកដទៃទេសិក្សាឲ្យច្បាស់ហើយតាមដានឲ្យលម្អិតហើយទៅពិនិត្យហើយនឹងចុះមើលអត្តការគេត្រឹមទៅដើម្បីឲ្យមានភាពកក់ក្ដៅក្នុងការដាក់កូនចូលរៀនជួបគ្នានៅថ្ងៃទី27ខែតុលាឆ្នាំ2023ខាងមុខជាមួយនឹងការដាក់សម្ពោធឲ្យដំណើរការនៅអគារសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា Aii សាខាច្បារអំពៅដែលមានទីតាំងស្ថិតនៅភូមិតាព្រំសង្កាត់ព្រែកឯងខណ្ឌច្បារអំពៅរាជធានីភ្នំពេញវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023ដើម្បីអបអរសាទរក្នុងឱកាសសម្ពោធនិងបើកវគ្គសិក្សាថ្មីនេះសាលាសម្រាប់ផ្ដល់អាហារូបករណ៍ជូនដល់បងប្អូនសិស្សានុសិស្សរហូតដល់ 40% ព័ត៌មានបន្ថែមសូមទាក់ទង